កវិញវាស្រស់បោះអ្នកដែលចម្រើនមេត្តាចិត្តនឹងមកស្រស់មកស្អាតយើងដល់ណាចង់ស្អាតចម្រើនមេត្តាចិត្តបានយូរយូរទៅស្អាតហើយយើងនឹងឲ្យមួយទៀតហ្នឹងអត់វែងឯពេលចាស់ទៅអត់វែងឯងព្រោះចាស់ចាស់យើងឥឡូវវែងណាវែងខ្លះក៏វែងទៅខ្លះក៏មិនវែងទេប៉ិនតែអ្នកចម្រើនលើការចិត្តហ្នឹងញឹកញយញឹកញាប់ទៅចាស់ទៅអត់វែងទេមានសតិមានស្មារតីគ្រប់ពេលទាំងអស់ហើយចុងក្រោយហ្នឹងគឺថាបានសម្រាប់អ្នកផលអីទេក៏គង់អំណាចនៃមេត្តាសមាបត្តិហ្នឹងញ៉ាំងបដិសន្ធិក្នុងកំណើតជាព្រំទៅព្រំយ៉ាង